Hallelujah. ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយទេ Yes, good afternoon. ចាសាយ័ន្តសួស្តី Today we are going to be sharing about what will you give for salvation. ចាក្នុងពេលវេលានេះដែរយើងនឹងចែកចាយព្រះបន្ទូលជាមួយគ្នាគឺនៅក្នុងប្រធានបទមានចំណងជើងថាតើតម្លៃនៃសេចក្តីសង្គ្រោះរបស់យើងនេះថ្លៃប៉ុន្មាន You know, មានតម្លៃប៉ុន្មាន I feel led to do like this heaven and hell series. ចាខ្ញុំព្រះជាម្ចាស់បានរៀបចំប៉ះពាល់ដួងចិត្តខ្ញុំឲ្យនិយាយអំពីស្បឹងភ្លើងនិងឋានសួគ៌ I call it ជា series មានន័យជាវគ្គ I call it heaven and hell, but it's not really heaven and hell in that sense. ចាខ្ញុំអាចនិយាយថាបឹងភ្លើងឬក៏ឋានសួគ៌នឹងតែតាមពិតមិនអត្តន័យពិតនោះវាមិនអញ្ចឹងទេ Okay, but just the reality that you know we live, we die, and then after we die we go somewhere. ចាគ្រាន់តែជាសេចក្តីពិតមួយទីការពិតមួយដែលថាពេលដែលយើងស្លាប់ទៅយើងរស់នៅហើយយើងស្លាប់ទៅទៅពេលយើងស្លាប់ទៅយើងទៅកន្លែងណាមួយហើយ And so I'm hoping that this series will kind of just awaken us a little bit. ចឹងមានន័យថាមានន័យថា series យើងធ្វើវីដេអូតនោះមានន័យថា is what to awaken us មានន័យថាក្នុងការលើកទឹកចិត្តយើងមានន័យថាវគ្គ1វគ្គ2វគ្គ2អីចឹងជាការលើកទឹកចិត្តដល់យើងទាំងអស់ You know to consider what Christianity is ដើម្បីឲ្យយើងមានការគិតឡើងវិញចំពោះជីវិតរបស់គ្រីស្ទបរិស័ទតើមានន័យយ៉ាងដូចម្ដេច and also to consider how we live our lives ហើយក៏ត្រូវតែមានការពិចារណាទៅលើជីវិតរបស់យើងថាយើងគួររស់នៅជីវិតរបស់យើងយ៉ាងម៉េច because I find that many Christians you know you think that now that you're a Christian you know you are just going to heaven and everything is just going to be good ចាព្រោះអីពេលខ្លះយើងជឿព្រះហាក់ដូចជាយើងតែគិតថាអូខេខ្ញុំជឿព្រះហើយអូខេជីវិតខ្ញុំល្អអីចឹងទៅ but I think that's such a lie ប៉ុន្តែពេលខ្លះការដែលយើងគិតបែបហ្នឹងវាដូចជាការបោកបញ្ឆោតចាការកុហក okay because God didn't just save us so that we can go to heaven ចាមែនព្រះអង្គមិនគ្រាន់តែសង្គ្រោះយើងឲ្យយើងគ្រាន់តែទៅឋានសួគ៌ពេលស្លាប់ទៅឋានសួគ៌តែប៉ុណ្្នឹងទេ He saved us because he wants to make us children of God ចាព្រះអង្គសង្គ្រោះយើងពីព្រោះព្រះអង្គចង់ឲ្យយើងក្លាយទៅជាកូនរបស់ព្រះអង្គផងដែរ He gives us a new life ហើយព្រះអង្គបានប្រទានឲ្យយើងមានជីវិតថ្មី and he gives us a new life because he wants us to live in righteousness ហើយព្រះអង្គឲ្យយើងមានជីវិតថ្មីប្រទានឲ្យយើងមានជីវិតថ្មីព្រោះព្រះអង្គចង់ឲ្យយើងរស់នៅដោយសុចរិត and he gives us the power to live in that righteousness ហើយព្រះអង្គបានប្រទានអំណាចឲ្យយើងក្នុងការរស់នៅជីវិតសុចរិត Okay but I think some of these things is we don't preach a lot about it in church តែពេលខ្លះហាក់ដូចជាក្នុងក្រុមជំនុំមិនសូវអធិប្បាយនៅប្រធានបទឬក៏ចំណុច and too often we just look at Christianity as ជាច្រើនដងញឹកញយយើងតែងតែសម្លឹងមើលទៅជីវិតគ្រីស្ទបរិស័ទ we become Christian so we can have a good life គ្រាន់តែចង់បានថាជឿព្រះទៅឋានសួគ៌ហើយក៏មានជីវិតល្អតែប៉ុណ្្នឹងទៅ Okay so I was I came across this story ចាខ្ញុំឆ្លងកាត់បានចង់និយាយពីរឿងមួយដែលខ្ញុំបានឆ្លងកាត់ Okay that I think you know it represents our outlook of Christianity so well ចាតែនឹងរឿងនេះគឺសំដៅទៅលើការមើលទៅជីវិតរបស់គ្រីស្ទបរិស័ទ Okay it explains so well why some of us you know we can't stand okay as Christians when persecution comes when problem comes we cannot stand anymore គឺនិយាយអំពីហេតុអ្វីគ្រីស្ទបរិស័ទមួយចំនួនពេលដែលមានបញ្ហាមានទុក្ខលំបាកមានឧបសគ្គហេតុអីបានគេអាចចូលរំបាន and some of us you know even though we suffer so much you know we still continue ចាហើយក៏មានគ្រីស្ទបរិស័ទមួយចំនួនទៀតទោះបីគេជួបទុក្ខបញ្ហាជួបភ្លៀងចាក៏គេនៅតែបន្តជីវិតដំណើរជីវិតរបស់គេ and I think the difference is because of the way you understand this gospel ចាខ្ញុំគិតថាការរវាងភាពខុសគ្នានឹងពីរហ្នឹងគឺដោយសារតែយើងមានការយល់ដឹងទៅលើនឹងដំណឹងល្អ Okay and so this story is about a man he took a flight ចារឿងនេះគឺមានដូចតទៅមានបរិសម្នាក់ដែលគាត់ជិះតាមជើងយន្តហោះមានន័យថាហោះហើរបងប្អូនហោះហើរលើយន្តហោះ and so when he went up the aeroplane you know the stewardess tell him oh sir you want to put this parachute on ចាអញ្ចឹងពេលដែលគាត់ឡើងទៅជិះយន្តហោះទៅនៅលើយន្តហោះទៅស្រាប់តែអ្នកបម្រើលើយន្តហោះប្រាប់ថាអូលោកសូមពាក់parachute ពាក់
Parachute. សូមពាក់អាវឆាត់យងពាក់អាវនឹងពេលមានគ្រោះថ្នាក់អញ្ចឹងយើងត្រូវពាក់ដើម្បីការពារយើង Okay, because when you put on this parachute, it will improve your flight. ចាពេលដែលយើងពាក់អានឹងទៅវាធ្វើឲ្យការធ្វើការហោះហើរហ្នឹងកាន់តែល្អវាសុវត្ថិភាពល្អ And so this man thought, oh, okay, you know, if I can have a better flight, if I put this on, okay, I will put it on. ចាអញ្ចឹងដោយសារគាត់អញ្ចឹងថាអូបើពាក់អានឹងទៅការធ្វើដំណើរវារៀងល្អប្រសើរអញ្ចឹងគាត់ក៏ពាក់អាចឆាត់យងនឹងទៅ And after he puts on this parachute, ចានៅពេលដែលគាត់ចាប់ផ្ដើមពាក់អាគ្រឿងឆាត់យងនឹងចូលក្នុងរូបកាយរបស់គាត់ពាក់នៅលើខ្លួន he found that he cannot sit properly. ចាធម្មតាពេលយើងពាក់អាឧបករណ៍អីហ្នឹងទៅយើងអាចអង្គុយបានល្អធម្មតា You know, because this whole bag of parachute is behind ចា him, and ព្រោះអីវាមានឆាត់ចាបងប្អូនដឹងហើយឆាត់យងគឺសពីងសពងវាអត់ទាន់ហោះប៉ុន្តែវាសពីងសពងនៅក្រោយ so he cannot lean back. អញ្ចឹងពេលគាត់ពាក់អាហ្នឹងទៅវាហាក់ដូចជាគាត់អង្គុយអត់ស្រួលគាត់អត់អាចតម្រេទៅក្រោយអីចឹងទៅ Okay, and he really wasn't comfortable. ចាមានន័យថាពេលពាក់អាចឆាត់យងហ្នឹងទៅវាអត់ស្រួលទេពីព្រោះវាជាឧបករណ៍មួយដែលយើងដាក់នៅលើខ្លួនរបស់យើង And then now the other passengers around him, អញ្ចឹងស្រាប់តែមានអ្នកជើងរនហោះអ្នកដំណើរមួយគាត់ជិះជាមួយគាត់ they saw that he has this parachute, ចាមើលទៅឃើញគាត់ពាក់ឆាត់យងហ្នឹង and they saw that he sits so funny. ចាមើលទៅមើលរបៀបដែលគាត់អង្គុយអីចឹងរៀងអប្លែកឬអីចឹងណា And so they start to make fun of him អញ្ចឹងអ្នករួមដំណើរនេះចាប់ផ្ដើមនិយាយលេងសើចឲ្យគាត់ and say, oh, but you're so stupid, how can you sit, you know, with this parachute? ចាអូអ្នកឯងល្ងីល្ងើមិនក៏ពាក់ឆាត់យងឲ្យអង្គុយអញ្ចឹង You know, and then they start to persecute him. ចាគាត់គេចាប់ផ្ដើមយើងនិយាយថានិយាយឡក់លើយអីចឹងណា Okay, and mock him. ចានិយាយចំអកនិយាយអីឲ្យគាត់ Oh, but why do you want to sit like this? Look at all of us, you know. ចាមិនចង់មិនម្នាក់ឯងខុសឆ្គងតែឯង We don't have the parachute, but we are so comfortable. ចាពួកយើងអត់មានឆាត់យងផងហើយតែពួកយើងក៏ស្រួលអង្គុយស្រួលមិនចាំបាច់ពាក់ឆាត់យងទេ And so after a while, you know, this guy, after he listened to all these passengers laughing and mocking him, he got angry. He stood up and he threw his parachute ចាពេល away. ដែលគាត់គេនិយាយគេអីថាឲ្យគាត់គេសើចអីចឹងណាចង់និយាយថាគាត់ឲ្យកំប្លែងអីចឹងគាត់អត់ចូលចិត្តអ្វីដែលគេនិយាយចឹងគាត់ក៏ដោះអាឆាត់យងនឹងបោះចោល Okay, and so there was another passenger តែ now, មានបរិសម្នាក់ទៀតដែលរួមដំណើរដែរ and this passenger also go up the plane. ចាបរិសម្នាក់នេះក៏ធ្វើការរួមដំណើរជិះជើង And the stewardess told him, ចឹងស្រាប់តែអ្នកបម្រើលើយន្តហោះហ្នឹងប្រាប់គាត់ថា Sir, you want to keep this parachute on. ចាលោកត្រូវតែរក្សាពាក់ឆាត់យងនឹងជាមួយរហូត Okay, because at any time during our flight, ពីព្រោះ we may have problems and you may have to jump out from the plane. ចាពីព្រោះអីពេលណាមានបញ្ហាដោយប្រការណាមួយយើងបានឆាត់យងនឹងពេលដែលយើងលោតទៅវាតោងយើងឆាត់នឹងវាយើងពយួរនៅ Okay, so you want to keep your parachute ចឹង on លោកត្រូវតែរក្សាឆាត់យងនៅកុំបោះ so that you are ready ដើម្បីឲ្យលោករៀបរួចរាល់ to jump. ចាពេលណាពេលគ្រោះថ្នាក់ប្រការណាមួយនឹងលោតទៅគឺសុវត្ថិភាព Okay, and you know when you jump, you'll be safe. ចាពេលដែលលោកលោតជាមួយនឹងឆាត់យងនេះទៅលោកអត់គ្រោះថ្នាក់ទេ And so this man put on his អ parachute, ញ្ចឹងបរិសម្នាក់ហ្នឹងគឺគាត់ស្ដាប់តាមចាអ្វីដែលស្ត្រីអ្នកបម្រើណៃនាំអីចឹងទៅគាត់ and then he sits អ there, ញ្ចឹងគាត់ក៏អង្គុយធម្មតាដូចគេឯងទៅ and of course he was also very ត្រូវហើយ uncomfortable. ពេលគាត់អង្គុយគឺវាមិនស្រួលទេពីព្រោះមានឧបករណ៍អីនៅពីក្រោយ And then the passengers around him also start to make fun of him. ក្រោយមកស្រាប់តែអ្នករួមដំណើរហ្នឹងក៏និយាយចំអកអីទៀតឯតែទៅ But this passenger would not take out his parachute. ប៉ុន្តែទោះបីគេនិយាយប៉ុណ្ណាក៏ដោយគាត់អត់បោះចោលឆាត់យងហ្នឹងទេ And you know the reason, ហើយបងប្អូនដឹងហេតុអ្វីអត់ okay? It's because every time they make fun of him, he remembers, oh, I may have to jump out of the plane at any time. I don't want to take this ចាគាត់ out. ចង់ចាំពាក្យថាពេលណាដែលមានគ្រោះថ្នាក់មកដល់អ្នកលោតទៅគឺរៀបចំខ្លួនរួចរាល់លោតទៅនឹងអត់មានគ្រោះថ្នាក់ទាំងគាត់
គាត់ចាំមកពាក្យសម្ដីហ្នឹងអញ្ចឹងទោះបីគេនិយាយដាក់គាត់ក៏គាត់ខ្វល់ដែរ And so, you know, these two pictures អញ្ចឹងយើងមើលរឿងទាំងពីរនេះ give us a very clear kind of understanding ចាគឺធ្វើឲ្យយើងមានការយល់ដឹងយ៉ាងចង់និយាយច្បាស់លាស់ of how we treat Jesus ចាពីរបៀបដែលយើងឲ្យតម្លៃព្រះយេស៊ូវ and how we treasure him or not. ហើយក៏របៀបដែលយើងរក្សាតម្លៃរបស់ព្រះអង្គក៏អត់ If you come to Jesus only so that Jesus can give you a good life, បើសិនជាយើងគ្រាន់តែមករកព្រះយេស៊ូវដោយសារតែព្រះយេស៊ូវឲ្យយើងមានជីវិតល្អ then like the man with the parachute and he was uncomfortable and then all the neighboring passengers were making fun of him, ចា he will take it out. ប្រៀបប្រដូចទៅនឹងបរិសម្នាក់ដែលពេលគេគាត់ពាក់ឆាត់យោងហ្នឹងដល់ពេលគេនិយាយអីសើចចំអកអីចឹងគាត់អត់សុបាយចិត្តទេ Okay, so you know, if your understanding of Christianity បើសិនជាការយល់ដឹងរបស់យើងចំពោះជីវិតគ្រីស្ទបរិស័ទបែបអញ្ចឹងណា is only to have a good life, គឺគ្រាន់តែចង់បានជីវិតល្អ because if you have Jesus, it will improve your life. ចាពេលដែលយើងមានព្រះយេស៊ូវគ្រីស្ទជីវិតរបស់យើងកាន់តែរៀងល្អជាងមុន Then when persecution comes, ប៉ុន្តែពេលដែលចាប់ផ្ដើមមានការបៀតបៀនមកដល់ when problem មាន comes, បញ្ហាមានឧបសគ្គ when people make fun of នៅ you, ពេលដែលមនុស្សគេចាប់ផ្ដើមសើចចំអកយើង when people persecute នៅ you, ពេលដែលគេបៀតបៀនយើង you will be like this man that take out his ចាយើ jacket. ងនឹងអត់សំណុកស្រួលទេដូចជាបរិម្នាក់នោះនឹងដោះអីគេឆាត់យោងនឹងចា I don't want to have this jacket ចាអត់ anymore. ចង់ពាក់ឆាត់យោងនឹងទៀតទេ I want to sit down just like all these ខ្ញុំចង់ people. អង្គុយដូចគេដូចឯងមិនបាច់ចាំចាអង្គុយពិបាកអញ្ចឹងទេ Okay, and you know what's going to happen to this man? បងប្អូនទាំងហើយថានឹងត្រូវមានរឿងអ្វីកើតឡើងចំពោះបរិម្នាក់នោះ If something happens, បើសិនជាមានអ្វីកើតឡើង and you know when plane crash, នៅពេលដែលយន្តហោះត្រូវខូចឬក៏ there's ធ្លាក់ no warning. គឺអត់មានការហាមមុនទេ You can't prepare for this. យើងអត់អាចរៀបដឹងថាអូយន្តហោះត្រូវទៅធ្លាក់ពេលណា Okay, you can't say, oh, you know, I wait until tomorrow, then the plane will យើ crash. ងអត់អាចនិយាយថាអូខ្ញុំចាំថ្ងៃស្អែកប្រហែលយន្តហោះធ្លាក់អីចឹងយើងអត់អាចដឹងអញ្ចឹងទេ Okay, the plane will not wait for you. មានន័យថាយន្តហោះអត់ចាំយើងទេ If it's gonna crash, it willបើ crash. សិនជាវាត្រូវធ្លាក់គឺវាធ្លាក់ហើយ Whether you're ready, you're not ready, that's យើ it. ងមិនត្រៀមខ្លួនរួចរាល់ឬក៏រួចរាល់គឺអត់ខ្វល់ទេប៉ុណ្ណឹង And ឯ so ង that is just the អញ្ចឹង same. សេចក្តីស្លាប់ក៏ដូចតែគ្នាដែរ Okay, you never expect death. ចាសេចក្តីស្លាប់គ្មានអ្នកណាគេរំពឹងទុកមុនទេ Okay, unless you're very, very, very sick. ចាទាល់តែយើងនេះធ្លាក់ខ្លួនឈឺធ្ងន់ណាស់ Okay, but no one ប៉ុន្តែគ្មាននរណាម្នាក់ ever think, oh, I'm going to die today. ដែលគិតថាអូខ្ញុំថ្ងៃនេះខ្ញុំត្រូវស្លាប់ No one is going to think, oh, you know, I'm going to die the next hour or the next 5 minutes. ក៏គ្មាននរណាដឹងថាខ្ញុំ5នាទីទៀតស្លាប់ឬក៏1ម៉ោងទៀតក្រោយទៀតខ្ញុំស្លាប់ទេ We will think, oh, you know, when I'm 80 years old, then I will យើង die. តែគិតថាប្រហែលជាអាយុ80អីចឹងទៅបានខ្ញុំស្លាប់ And when you're 80 years old, you still think, oh, but not today. Maybe next year. ដល់ពេល Maybe យើងអាយុ80ហើយយើងគិតថាអូអត់ពេលអត់អាយុប៉ុណ្ណឹងទេប្រហែលជាឆ្នាំក្រោយអីមួយទៀត and so there is this deception in us ចាអញ្ចឹងយើងនៅក្នុងជីវិតរបស់យើងវាតែងតែមានការបោកបញ្ឆោត that make us think of death as it will never come to ដែល you. ធ្វើឲ្យយើងគិតថាសេចក្តីស្លាប់នឹងមិនដែលមករកយើងទេ It won't come now. ហើយក៏មិនមកឥឡូវដែរ And so we never prepare អ for ញ្ចឹង it. យើងក៏អត់ដែររៀបចំដែរ We just want to be comfortable with this យើង life. គ្រាន់តែចង់ឲ្យជីវិតរបស់យើងសំណុកសុខស្រួលពេល We ហ្នឹង just want to have it good. យើងចង់ឲ្យតែបានល្អ We want to be like all the other ហើយ passengers. យើងក៏ចង់ជីដូចអ្នករួមដំណើរផ្សេងៗ Just ទៀត enjoy it. ចាអូសុបាយទៅ Okay, when you know, maybe when I'm older, then I'll think about it. ចាប្រហែលចាំខ្ញុំចាស់ជាងនឹងតិចចាំខ្ញុំគិតអារឿងហ្នឹង And so you take that life jacket, you Chẳng take dừng. that parachute, ចាយើងយកឆាត់យោងឬក៏អាវឆាត់យោងហ្នឹង and you throw it away. យើងក៏បោះវាចោលទៅព្រោះអត់ I don't need it now. អត់គិតថាវាមិនមែនវាមិនអាចទៅរួចទេ Okay, ត្រូវការឥឡូវទេ and so I think this man shows us so អ much ញ្ចឹងបរិសម្នាក់នេះបង
បង្ហាញយើងច្រើនមែនតើ our attitude. ពីចរិតលក្ខណៈរបស់យើងម្នាក់ We ៗ are not ready យើងមិនទាន់បានរៀបខ្លួនរួចរា to ល់ទេ face death. ក្នុងការនឹងប្រឈមមុខនឹងសេច We ក្តីស្ can't លាប់ believe ហើយយើងក៏មិនដែលជឿ that we will die. យើងមិនអាចជឿថាយើងនឹងស្លាប់ But that is a ប៉ុ deception. ន្តែនេះគឺជាការកុហកតែប៉ុណ្ណោះ Okay? And as long as you live in that deception, ដរាបណាយើងនៅរស់នៅក្នុងការកុហកនឹង you will not take Jesus very យើង seriously. នឹងអត់ទទួលយកព្រះយេស៊ូវដោយមកចាត់ស្មោះត្រង់ And I'm ទេ not talking about unbelievers ខ្ញុំអត់និយាយសំដៅទៅលើអ្នកអត់ជឿព្រះទេ because unbelievers don't know ពី anyway. ព្រោះអ្នកអត់ជឿគេអត់យល់គេអត់ដឹងហើយទៅហើ But យ I'm speaking about ប៉ុ believers. ន្តែខ្ញុំនិយាយទៅកាន់ពួកអស់អ្នកដែលមានជំនឿ Those who say, I am អស់ Christian. អ្នកណាដែលនិយាយថាខ្ញុំជឿខ្ញុំជាគ្រីស្ទបរិស័ទ But you don't really believe that you will ប៉ុ die. ន្តែយើងពេលខ្លះអត់ដែលជឿថាយ៉ាងថ្ងៃមួយយើងនឹងស្លាប់ទេ You only believe that, oh, when I die, I go to heaven. យើងតែងតែជឿថាខ្ញុំស្លាប់ទេទៅឋានសួគ៌ខ្ញុំជឿព្រះ But why are you so sure? ចុះហេតុអ្វីបានយើងដឹងច្បាស់អ្វីម្ល៉េះ If you don't keep Jesus close to you, បើសិនយើងអត់រក្សាព្រះយេស៊ូវនៅក្បែរយើងជិតស្និទ្ធផង if you don't learn how to use the ហើយយើង parachute, អត់រៀនក្នុងការប្រើប្រាស់នៅអាវអីគេឆាត់យងនឹងផង okay, why are you so ហេ sure តុអ្វីបានអ្នកច្បាស់ម្ល៉េះ that when you die, ថាពេលដែលអ្នកស្លាប់ទៅ you will surely go to heaven? អ្នកនឹងប្រកាសថាខ្ញុំនឹងទៅឋានសួគ៌ But it is the other man, ប៉ុន្តែបរិសម្នាក់ទៀតនោះ and he puts it on ដែលគាត់បានពាក់អាវយងឆាត់យងនោះ because he heard ពីព្រោះគាត់បានលើ that at any time ថាក្នុងពេលណាមួយ he may have to jump out គាត់ of នឹង the អាចត្រូវ plane. លោតទម្លាក់ពីលើយន្តហោះ And if he has to jump, បើគាត់អាចត្រូវលោតទម្លាក់ហើយ he won't have time to go and look for the parachute ចាគាត់បាច់ចាំបាច់ទៅរកមើល and learn how to use ទៅ it រកមើលអាវយងនឹងហើយមករៀនមកអីសាជាថ្មី and ទេ take time to put it ហើយ on. ត្រូវការពាក់វានឹងទេ No, he already put it មានន័យថា on. គាត់មានឆាត់យងនឹងនៅលើរូបកាយរបស់គាត់ He ហើយនៅលើ already ខ្លួន learned គាត់ how to use ហើយ it គាត់ក៏បានរៀនពីរបៀបនៃឆា so ត់យ that ងនឹង at ទៀត any time, ព្រោះពេលណាក៏ដោយ if suddenly there's a ពេលរ fire, ំពេចនោះមានភ្លើងឧទាហរណ៍ភ្លើងឆេះភ្លើងអី he is all ready to jump. ចាគាត់រួចរាល់ក្នុងការលោតទម្លាក់ទៅលើយន្តហោះហើយ And he can be jumping down from you know how many thousands feet. ចាបងប្អូនដឹងហើយនៅជាយន្តហោះវាខ្ពស់អញ្ចឹងយើងអាចលោតទម្លាក់មកពីចម្ងាយប្រមាណ To jump down from such a high មានន័យថាអាច height, លោតទម្លាក់មកពីទីដ៏ខ្ពស់ you will surely die ចាបើសិនយើងអត់មានឆាត់យងយើងធ្លាក់មកខ្ទេចមកងាប់ហើយ unless you have that parachute តែបើយើងមានឆាត់យងអត់ទេ to help you. ដើម្បីជួយយើងកុំឲ្យយើងស្លាក់មកយើងស្លាប់ And so our អ attitude ញ្ចឹងចរិតលក្ខណៈរបស់យើង should always be like this ត្រូវ man. តែធ្វើដូចជាបុរសដែលមានអាវយងនៅជាប់នឹងខ្លួន Jesus has come ព្រះយេស៊ូវគ្រីស្ទបានយាងមកហើយ and made a way ហើយបានរៀបចំផ្លូវរួច for រាល់ us never to get into hell. សម្រាប់យើងកុំឲ្យយើងដើរទៅក្នុងបឹងភ្លើង We know Jesus make a way to go to យើងទាំងអស់ heaven. គ្នាក៏ដឹងហើយថាព្រះយេស៊ូវគ្រីស្ទបានរៀបចំផ្លូវឲ្យយើងទៅ But ឋានសួគ៌ if you know that, you must also know that at any time you can also slip into hell. ប៉ុន្តែយើងក៏ត្រូវដឹងដែរថាពេលណាមួយក៏យើងអាចដេកនៅបឹងភ្លើងដែរ So, you know, we have to be always ready យើងត្រូវតែរៀបចំរួចរាល់ជាស្រេច and always sure ត្រូវតែច្បាស់លាស់ that we are not going to hell. ហើយកុំឲ្យយើងត្រូវទៅបឹងភ្លើងនោះឡើយ How can you be sure? តើយើងអាចច្បាស់លាស់ដោយរបៀបណា You got to have Jesus very close គឺ to យើង you. ត្រូវតែយកព្រះយេស៊ូវគ្រីស្ទមកចិត្តយើងចិត្តស្និទ្ធ In Matthew 28, បើនៅម៉ាថាយចំពោះទី28 Jesus says, ព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលថា all authority in heaven and earth has been គ្រប់ given ទាំង to អំ me. ណាចខ្ញុំបានប្រគល់ទាំងឋានបរិវិសុខនៅលើផែនដីខ្ញុំបានឲ្យអ្នកអស់ហើយ Now go out and make ឥឡូវ disciples. សូមចេញទៅហើយបង្កើតសិស្ស Okay? He didn't ask us to go out and save the world. ព្រះអង្គមិនបានឲ្យយើងចេញទៅសង្គ្រោះលោកីទេ He says go out and make ព្រះអង្គ disciples ថាចូលចេញទៅបង្កើតសាវកបង្កើតសិស្ស and teach them បង្ to រៀនគេ obey ព្រះអង្គឲ្យទៅបង្រៀនគេ all the ប commandments ង្ of រៀនគេ Jesus. គ្រប់ទាំងរឿងរ៉ាវទាំងអស់ដែលអ្នកបានទទួលពីខ្ញុំរៀនបានពី And ខ្ញុំ you know why Jesus never said go out and save the ហេ people? តុអ្វីបានព្រះយេស៊ូវគ្រីស្ទមិនបាននិយាយឃ្លាថាចូលចេញទៅសង្គ្រោះពិភពលោក Because if I only go out and tell people that, oh, you know, you have Jesus, you'll be saved, then they will be like the first passenger. After he puts it on, he throws it ចា away. បើសិនជាខ្ញុំគ្រាន់តែទៅផ្សាយដំណឹងល្អណាអូអ្នកជឿព្រះយេស៊ូវបានសង្គ្រោះទៅឋានសួគ៌ជីវិតរបស់គេប្រហែលជាអាចសម្ដៅទៅលើ
បរោះទី1ដែលពាក្យឆាត់យងឲ្យអត់ស្រួលដោះចេញទៅ When life gets too difficult នៅពេលដែលជីវិតចាប់ផ្ដើមកាន់តែពិបាកទៅ to be a Christian, មានន័យថាពេលដែលយើងជឿព្រះកាន់តែពិបាក they will take out the គឺ jacket. គេនឹងដោះអាវឆាត់យងនឹងចេញហើយ But you see, the disciple, ប៉ុន្តែបើយើងមើលទៅបង្រៀនគេឲ្យគេ a ធ្វើជាសិស្សវិញណា disciple is បង្រៀ taught នគេ to follow គឺ Jesus, បង្រៀនគេឲ្យដើរតាមព្រះយេស៊ូវ and they are taught to obey ហើយ Jesus. បង្រៀនពួកគេឲ្យស្ដាប់តាមព្រះយេស៊ូវគ្រីស្ទ And so, when you are taught អញ្ចឹងនៅពេលដែលយើងត្រូវបានបង្រៀនហើ to យ obey, ក្នុងការស្ដាប់តាម it's like the man with the jacket, ដូចដែលបរិម្នាក់ដែលមានអាវយងពាក់ក្នុងខ្លួនជាប់ and ខ្លួន he knows how to use it. ហើយគាត់ដឹងក្នុងការរបៀបដែលគាត់ប្រើប្រាស់ He knows the rules to Yeah. put on this jacket, គាត់ស្គាល់អំពីវិន័យឬក៏កិច្ចការដែលគាត់ត្រូវប្រើប្រាស់នៅឆាត់យងនឹង so that even if it's ទោះ uncomfortable, បីជាពេលខ្លះឆាត់យងនឹងមិនធ្វើឲ្យគាត់ស្រួលខ្លួន he knows គាត់ដឹង this is the only thing that can ថា save me. មានតែរបស់នឹងឯងដែលអាចសង្គ្រោះជីវិតរបស់ខ្ញុំបាន But what good is it if he holds on to the jacket ចុះបើសិនជាល្អអ្វីទៅបើគាត់គ្រាន់តែតោងតែឆាត់យងនឹង and he would not learn the rules of how to use the ប៉ុន្តែ jacket? គាត់អត់រៀនប្រើអត់ចេះពីរបៀបប្រើប្រាស់ឆាត់យងនឹង Then he will jump down, អញ្ចឹងពេលគាត់អត់ចេះប្រើពេលគាត់លោតចុះ but he won't know how to use it. ចាគាត់អត់ចេះប្រើទេគាត់ So he will still fall Yeah. to the ground and កុំ die. តោងតែឆាត់យងនឹងដល់ពេលយើងអត់ចេះប្រើពេលដែលយើងធ្លាក់ខ្លួនទៅយើងនឹងធ្លាក់ទៅនឹងស្លាប់ដែរហើយ And so there are two things that we must អ learn. ញ្ចឹងមានចំណុចពីរដែលយើងត្រូវតែរៀន We must put on Jesus ទីមួយយើងត្រូវបំពាក់ដោយព្រះយេស៊ូវគ្រីស្ទ because he is our ពីព្រោះ righteousness. ព្រះអង្គគឺជាសេចក្តីសុចរិតរបស់យើង But it doesn't stop there. តែកុំបញ្ឈប់ត្រឹមហ្នឹង We must also learn the Yeah. ways of ត្រូវ Jesus. តែរៀនតាមផ្លូវនិងរបៀបរបស់ព្រះយេស៊ូវ Because Jesus said, my words, they are spirit and they ពី are ព្រោះព្រះ life. យេស៊ូវគ្រីស្ទមានព្រះបន្ទូលថាព្រះបន្ទូលពាក្យសម្ដីរបស់ខ្ញុំគឺមានជីវិតនិងវិញ្ញាណ The words that Jesus said to us. ព្រះបន្ទូលពាក្យដែលព្រះយេស៊ូវគ្រីស្ទនិយាយមកកាន់យើងទាំងអស់ And គ្នា you see these words in the four ហើយ Gospels. បងប្អូនឃើញហើយព្រះបន្ទូលរបស់ព្រះយេស៊ូវនៅក្នុងគម្ពីរទាំងដំណឹងល្អទាំង Love 4 your enemies. ស្រឡាញ់ដល់ខ្មាំងសត្រូវ Share. ចែកចាយ Give. ឲ្យ Forgive. អត់ទោស You know, all these things that ទាំងអស់នេះ Jesus ហើយ teaches ដែល us. ព្រះយេស៊ូវគ្រីស្ទបង្រៀនដល់យើង It's like learning the rules of this ដូច parachute. គ្នានឹងការរៀនពីរបៀបប្រើប្រាស់ឆាត់យងដែរ When you learn it ពេលដែលយើងរៀនវា and you use it, ហើយយើងប្រើវា then when you have to jump, ពេលដែលយើងដល់ពេលមួយដែលត្រូវលោតចុ you ះ are sure យើងច្បាស់ that you will not fall to the ground and die. នឹងមិនធ្លាក់ទៅដល់ដីហើយស្លាប់ទេ Because you know ព្រោះយើងដឹងហើ for យ sure ច្បាស់ហើយ your parachute ថាឆាត់យងរបស់យើង will save you. នឹងសង្គ្រោះយើង Just like you are ដូ sure ចដែលយើងដូចគ្នាដែរដែលយើងច្បាស់លាស់ that Jesus will save ថាព្រះ you. យេស៊ូវគ្រីស្ទនឹងសង្គ្រោះយើងដែរ How are you sure? តើយើងច្បាស់ដល់ប្រព័ន្ធម៉ា When you have him on នៅពេលដែលយើងមានព្រះអង្គពាក់នៅក្នុង and you ជីវិត have របស់យើង obeyed his ហើយយើង words, ក៏បានធ្វើតាមព្រះបន្ទូលរបស់ព្រះ and អ when ង្គ you have obeyed God's ហើយនៅពេលដែល words, យើងបានធ្វើតាមបង្គាប់ព្រះអង្គ you ហើយ obey the ព្រះបន្ commandments ទូលរបស់ព្រះអង្គហើយ of គាត់ Jesus, បញ្ជាបញ្ញត្តិរបស់ព្រះយេស៊ូវទាំងប្រមាណហើយ you will start to know Jesus. យើងក៏ចាប់ផ្ដើមស្គាល់បុគ្គលម្នាក់គឺព្រះយេស៊ូវហើយ Because the words and the commandments of ពី Jesus ព្រោះព្រះបន្ទូលហើយនឹងបទបញ្ជាទាំងប្រមាណរបស់ព្រះយេស៊ូវ is the person of Jesus គឺ Christ. ជាបុគ្គលរបស់ព្រះយេស៊ូវគ្រីស្ទជាលក្ខណៈរបស់ That's ព្រះយេស៊ូវគ្រីស្ទ exactly what Jesus Christ will do. ដោយដែលអ្វីដែលព្រះយេស៊ូវគ្រីស្ទនឹងត្រូវធ្វើផងដែរ In every problem នៅ in this ក្នុង life, បញ្ហានៅក្នុងជីវិតទាំងប្រមាណរបស់យើង Jesus will solve it ព្រះយេស៊ូវគ្រីស្ទនឹងដោះស្រាយ according to those words that he spoke. យោងទៅតាមព្រះបន្ទូលទាំងប្រមាណដែលព្រះអង្គបាននិយាយនិងមានព្រះបន្ទូល So by obeying អ those ញ្ចឹងតាមរ words, យៈដែលយើងធ្វើនិងស្ដាប់បង្គាប់តាមព្រះបន្ទូលទាំងប្រមាណមកនោះ you will know Jesus. យើងក៏នឹងស្គាល់ព្រះយេស៊ូវគ្រីស្ទផងដែរ Not, oh yeah, I'm a Christian. មិនគ្រាន់តែជឿព្រះដែរតា No, you know Jesus តែយើងត្រូវស្គាល់បុគ្គលព្រះយេស៊ូវផង as a person. ដូចជាបុគ្គលមួយរូបដែរ You know his heart. យើងស្គាល់ដួងចិត្តព្រះអ You ង្គ know his យើង mind. ស្គាល់គំនិតប្រាជ្ញារបស់ You ព្រះ know អង្គ his យើង life. ស្គាល់ជីវិតរបស់ព្រះអង្គ You know what he យើង likes, ស្គាល់អ្វីព្រះអង្គចូលចិត្ត what he doesn't ហើយ like. អ្វីដែលព្រះអង្គមិនចូលចិត្ត You know what he approves យើងស្គាល់នៅអ្វីដែលព្រះអង្គបញ្ជាក់បង្ហាញ and what he doesn't approve. ហើយអ្វីដែលព្រះអង្គមិនឲ្យយើងធ្វើអាហ្នឹង Even though you cannot see ទោះ him,
បីជាយើងមិនមើលព្រះអង្គមិនឃើញទេ He is still a ព្រះអង្គ person នៅតែជាបុគ្គលមួយរូប that has feelings ដែលមានអារម្មណ៍ and thoughts មានគំនិត and will មានបំណងចិត្ត and mind, ហើយនឹងចាមានគំនិត just like all of ដូច us. យើងទាំងអស់គ្នាផងដែរ Okay, just like I know ដូ Rachel, ចដែលអ្នកគ្រូស្គាល់ខ្ញុំ I know what she likes, ស្គាល់ខ្ញុំចូលចិត្តអ្វី I know what she doesn't ហើយ like, ស្គាល់ខ្ញុំអត់ចូលចិត្តអ្វី I know what time she wakes up, ហើយដឹងថាម៉ោងប្រហែលខ្ញុំក្រោក I know what time she sleeps, ហើយម៉ោងប្រហែលខ្ញុំចូលគេង I know what kind of color she likes, ហើយចូលដឹងថាខ្ញុំចូលចិត្តពណ៌អ្វី I know what kind of people ហើយខ្ញុំគាត់ស្គាល់ពីប្រភេទមនុ that ស្ស she like to spend time ដែល with, គាត់ចូលចិត្តចំណាយពេលជាមួយ and I know all this because I know her. ខ្ញុំដឹងទាំងអស់នេះពីព្រោះខ្ញុំស្គាល់គាត់ And so we have to know Jesus the អ same ញ្ចឹង way. យើងដូចគ្នាដែរស្គាល់ព្រះយេស៊ូវរបៀបនឹងដែរ But if you don't obey the words ប៉ុ of ន្តែបើសិន Jesus, ជាយើងមិនស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះយេស៊ូវទេ it is impossible to know Jesus like គឺ this. មិនអាចទៅរួចនឹងស្គាល់បុគ្គលព្រះយេស៊ូវអញ្ចឹងដែរ Amen. អាមែន Okay. And so, what is important to us? តើអ្វីទៅដែលយើងចាត់ទុកថាសំខាន់សម្ How រាប់យើង important is your salvation to you? តើសារៈសំខាន់អ្វីទៅដែលសេចក្តីសង្គ្រោះនេះសារៈសំខាន់សម្រាប់យើងប៉ុន្មាន Your salvation សេចក្តីសង្គ្រោះរបស់អ្នក is so important to God គឺសំខាន់ណាស់សម្រាប់ព្រះជាម្ចាស់ that in John 3:16 he said, "For God so loved the world, he gave his only ដូ begotten ច្នេះហើយ Son." បាននៅក្នុងព្រះគម្ពីរយ៉ូហានចំពុក3ខ16ថាព្រះអង្គស្រឡាញ់មនុស្សលោកដល់ម្លេះដូច្នេះហើយបានព្រះអង្គបញ្ជូនកូនរបស់ព្រះអង្គតែមួយ That's his only គឺ Son, ឲ្យកូនព្រះបុត្រាព្រះអង្គតែមួយ and he gave up that Son ហើយព្រះអង្គបានលះបង់ឲ្យកូននឹងណា to save you. ដើម្បីសង្គ្រោះដល់យើង How important is your salvation to God? តើកាយសក្តីសង្គ្រោះយើងម្នាក់សំខាន់ប៉ុន្មានសម្រាប់ព្រះជាម្ចាស់ It is so precious to him. គឺខ្ញុំចង់ប្រាប់ថាគឺមានតម្លៃណាស់សម្រាប់ I ព្រះអ want ង្គ you to ខ្ញុំ understand លើកទឹកចិត្តចង់ឲ្យបងប្អូនយល់ you are so បង precious ប្អូន to ម្នាក់ God គឺមានតម្លៃសំខាន់ណាស់សម្រាប់ព្រះជា that ម្ the ចាស់ one thing that is so important to him, even that he gave up to have you. សូម្បីតែបុត្រារបស់ព្រះអង្គតែមួយដែលសំខាន់ដែលព្រះអង្គស្រឡាញ់ខ្លាំងក៏ព្រះអង្គឲ្យដល់យើងប្រទានដល់យើងដែរ But now ប៉ុន្តែឥឡូវនេះ I want to ask you, ខ្ញុំចង់សួរសំណួរបងប្អូន how important is your salvation to you? តើសេចក្តីសង្គ្រោះមានសារៈសំខាន់សម្រាប់បងប្អូនប៉ុន្មាន How much is it worth to you? តើមានតម្លៃប៉ុន្មានសម្រាប់យើង Is your salvation ចា worth only to have a good life on តើ earth? សេចក្តីសង្គ្រោះគ្រាន់តែស័ក្តិសមនឹងគ្រាន់តែរស់នៅជីវិតល្អនៅលើផែនដីតែប៉ុណ្្នឹងទេ Or is your salvation so real to ឬ you ក៏សេចក្តីសង្គ្រោះនេះវាពិតប្រាកដដល់យើងម្នាក់ៗ that you understand ដែលធ្វើឲ្យយើងមានការយល់ដឹង my salvation ថាសេចក្តីសង្គ្រោះដែលខ្ញុំមាន is about a life គឺចង់និយាយសំដៅទៅលើជីវិត that is going to be ជីវិត forever, ដែលនឹងត្រូវរស់នៅដល់អស់កលជានិច្ច not just now, មិនមែនគ្រាន់តែនៅលើផែនដីតែប៉ុណ្្នឹងទេ but after now, ប៉ុន្តែបន្ទាប់ពីផែនដីនេះទៅ after my body is បន្ dead ទាប់ពីរូបកាយនេះត្រូវបានពុករលួយទៅ and I enter into this eternal ហើយ life, ខ្ញុំនឹងចូលទៅកាន់កន្លែងមួយដែលនៅអស់កលជានិ and ច្ច in that life I will live forever ហើយនៅ and កន្លែងនោះ ever. ខ្ញុំនឹងរស់នៅដល់អស់កលជានិច្ច How important and how real is this life to you? តើដែលខ្ញុំនិយាយកន្លែងនេះតើវាមានសារៈសំខាន់និងពិតប្រាកដសម្រាប់បងប្អូនដល់ប៉ុណ្ណា You know, Jesus says បងប្អូនដឹងទេថាព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូល in ថា Matthew, នៅក្នុងម៉ាថាយ let me get to in Matthew chapter 6, នៅក្នុងម៉ាថាយចំពុកទី chapter 6 verse 21. ចំពុកទី 6 ខទី 21 For where your treasure is, there your heart will be also. ត្បិតទ្រព្យសម្បត្តិអ្នកនៅកន្លែងណាចិត្តរបស់អ្នកក៏នៅកន្លែងនោះដែរ
Where is your treasure? តើទ្រព្យសម្បត្តិយើងនៅឯណា Why do you come to Jesus? ហេតុអ្វីបានជាយើងម្នាក់ៗមករកព្រះយេស៊ូវគ្រីស្ទ Do you come to Jesus so that you can have treasures on this earth? យើងមករកព្រះយេស៊ូវព្រោះតែយើងចង់បានទ្រព្យសម្បត្តិនៅលើផែនដី Or did you come to Jesus because you know you're going to have treasure in ឬ heaven? ក៏យើងមករកព្រះយេស៊ូវគ្រីស្ទពីព្រោះយើងមានទ្រព្យសម្បត្តិនៅឯឋានសួគ៌ You got to be very, very clear. បងប្អូនត្រូវតែច្បាស់លាស់នៅចំណុចនេះ If you come to Jesus because of the treasures of this earth, បើសិនជាយើងមករកព្រះយេស៊ូវគ្រាន់តែទ្រព្យសម្បត្តិនៅលើផែនដីនេះ you might just lose your salvation យើងប្រហែលអាចនឹងបាត់បង់សេចក្តីសង្គ្រោះ because your heart ពីព្រោះចិត្តរបស់យើង is not in heaven. មិនបាននៅឯឋានសួគ៌នោះទេ Jesus is in ព្រះ heaven. យេស៊ូវគ្រីស្ទទ្រង់គង់នៅឯឋានសួគ៌ God is in heaven. ព្រះអង្គទ្រង់នៅឋានសួគ៌ The Holy Spirit is heavenly. ចាព្រះវិញ្ញាណបរិសុទ្ធគឺនៅគឺជាអ្វីដែលនៅឋានសួគ៌ Eternal life is in heaven. ចាជីវិតអស់កលគឺនៅឯឋានសួគ៌ And so it says that Jesus come to save us. អញ្ចឹងនៅក្នុងព្រះបន្ទូលថាព្រះអង្គមកដើម្បីសង្គ្រោះដល់យើង Save us from what? សង្គ្រោះយើងចេញអំពីអ្វី Save us so that we can go to ស heaven. ង្គ្រោះយើងដើម្បីយើងទៅឋានសួគ៌ Right? But ហើយ if heaven is not so important ប៉ុ to ន្តែបើសិន you, ជាឋានសួគ៌មិនសូវសំខាន់សម្រាប់យើងទេ then maybe you're not really អ saved. ញ្ចឹងប្រហែលជាយើងទាំងអស់គ្នាក៏មិនសង្គ្រោះដែរអញ្ចឹង If your heart បើចិត្តរបស់យើង is only interested in the things of this world, ចានៅតែក្នុងលោកីយ៍នេះ I want to be rich, ខ្ញុំចង់មាន I want to be successful, ខ្ញុំចង់ជោគជ័យ I want to have a good ខ្ញុំ life, ចង់មានជីវិតល្អ I want to have a nice ខ្ញុំ house. ចង់មានជីវិតខ្ញុំចង់មានផ្ទះស្អាត You know, I want, but មានន័យថាជីវិតរបស់យើងគ្រាន់តែចង់បាន all the things that you want ចាពីអ្វីដែលយើងចង់បាននោះ is only what you can enjoy in Yeah. this earth. គឺគ្រាន់តែអ្វីដែលយើងគ្រាន់តែសប្បាយនៅលើផែនដី Then what are you going to have when you get to heaven? ចាចុះយើងនឹងត្រូវបានអ្វីពេលដែលយើងទៅឋានសួគ៌ You have nothing in heaven. យើងអត់មានអ្វីសោះនៅលើឋានសួគ៌ទេ You know, whatever we do on earth, អ្វីដែលយើងធ្វើនៅលើផែនដី those things that you do, កិច្ចការទាំងអស់នោះដែលយើងធ្វើ it is all recorded. គឺត្រូវបានកត់ទុក Because on Judgment Day, ពីព្រោះនៅថ្ងៃវិនិច្ឆ័យទោស when Jesus comes នៅ back ពេលដែលព្រះយេស៊ូវគ្រីស្ទត្រឡប់មកវិញ and he will judge everybody, ហើយព្រះអង្គទ្រង់នឹងវិនិច្ឆ័យមនុស្សគ្រប់ he គ្នា will take out this book, ព្រះអង្គនឹងបើកសៀវភៅមួយ and each one of us have our own books. ហើយម្នាក់មានសៀវភៅរៀងៗខ្លួន And in this book is written all the things that we have done in ហើយ this សៀវភៅ earth. ទាំងអស់នោះកត់ទុកនៅអ្វីដែលយើងធ្វើនៅលើផែនដី And then like the rich man and Lazarus, ចាដូចដែលបរិអ្នកមាននិងឡាហ្សា I shared it last time, ខ្ញុំ right? បាន On ចែក Monday. ចាយថ្ងៃច័ន្ទ Okay, all that the rich man has is he has a purple robe, he has a big house, he has nice food, you know. ចាអ្វីដែលគាត់សិភៅរបស់អ្នកមានគឺគ្រាន់តែកត់នៅចាគាត់មានគេដឹងថាគាត់មានស្លៀកកៅអៅស្អាតល្អពណ៌ស្វាយប្រអីចាមានផ្ទះស្អាតនិងមានម្ហូបញ៉ាំ He has all the comforts of this life. ចាមានន័យថាអ្វីដែលគេកត់ទុកគឺគ្រាន់តែជាភាពស្រណុកសុខស្រួលនៅក្នុងជីវិត And so when he ជី went វិត to នៅ hell, ផែនដីតែពេលដែលគាត់ទៅបឹងភ្លើង Abraham said, well, son, ហើយអាប់រ៉ាហាមលោកអាប់រ៉ាហាមបាននិយាយថាកូនអើយ you already have all the comforts ចាកូនឯងបានសំណុកសុខស្រួលទាំងអស់ហើយតា while you were on ពេល earth. ដែលកូនឯងនៅលើផែនដីនោះ But Lazarus, ប៉ុន្តែឡាហ្សាវិញ he had evil on Yeah. earth. ឡាហ្សាជួបតែទុកលំបាកនៅលើផែនដី He had nothing. អត់មានអ្វីទាំងអស់ And now he is being ហើយ comforted. ឥឡូវឡាហ្សាត្រូវបានផ្ដល់ភាពកក់ក្ដៅម្ដង And so all our life ចឹង is ជីវិតរបស់យើង recorded. ទាំងអស់គឺត្រូវបាន record នោះបងប្អូនគឺ How record នោះ do you គឺ live your life? ចាពីរបៀបដែលបងប្អូនទាំងខ្ញុំរស់នៅជីវិតនេះ So that when Jesus open up your ចឹងនៅ book, ពេលដែលព្រះយេស៊ូវគ្រីស្ទបើកសភៅយើងទាំងអស់គ្នា he's ម្នាក់ able to see the things that you've គឺ done. ព្រះអង្គចាប់ផ្ដើមបើកមកឃើញដូចចាក់ឌីចឹងគឺម្នាក់ធ្វើអីគឺ The ចេញមកទាំងអស់ things, how you spend your time ចា on តាំង earth. ពីពេលវេលាដែលយើងចំណាយនៅលើផែនដី If your time on earth is only spent to build up a បើ comfortable សិន life ជា on យើង earth, ពេលវេលាដែលព្រះអង្គឲ្យហើយយើងគិតតែ
សាងសង់តាជីវិតដែលចំណុកសុខស្រួលនៅលើផែនដី you will have nothing in eternity. ចាយើងនឹងអត់មានអ្វីទាំងអស់ព្រោះយើងរវល់តែអាហ្នឹងហើយយើងអត់មានពេលវេលានៅឋានសួគ៌អស់កលអារប់ជីវិតអស់កល And that is if you manage to make it across to heaven. ចាអាហ្នឹងគឺមានតែកលៈទេសៈមួយពេលវេលាមួយដែលយើងអាចទៅឋានសួគ៌ទេ Okay, but you will have nothing there. ណាបើសិនយើងបានទៅវិញតែយើងអត់មានអីទាំងអស់បើសិនយើងបាន All ទៅ the វិញ big house and nice After cars that, and away. success. ជោគជ័យអ្វីៗទាំងអស់ហ្នឹង You cannot carry it over to យើងអត់អាច eternity. យកវាទៅដល់ជីវិតអស់កលទេ But there are things that you can do ប៉ុន្តែមានកិច្ចការដែលយើងអាចធ្វើបាន to build up your treasures in heaven. ដើម្បីសាងសង់និងសន្សំនៅសម្បត្តិសួគ៌របស់ You យើ see, ង that's why Jesus said, where your treasure ដូ is, ច្នេះបានជាព្រះយេស៊ូវប្រាប់ថាកន្លែងទ្រព្យសម្បត្តិកូននៅកន្លែងណា just like treasures on earth, ដូចដែលបើទ្រព្យសម្បត្តិយើងគ្រាន់តែនៅលើផែនដី you can have treasures in heaven. ចាយើងអាចមានទ្រព្យសម្បត្តិនៅលើឋានសួគ៌ដែរតា But if you're going to wait until you go to heaven to build your treasures, you are តែបើ wrong. សិនជាបងប្អូនចាំរហូតដល់ទ្រព្យចាំទៅសន្សំនៅនោះចាំណា Your ខុសហើយ treasures in heaven, ទ្រព្យសម្បត្តិរបស់យើងដែលនៅឋានសួគ៌ you have to build it here while you are on earth. គឺបងប្អូនធ្វើបានមានបានតាមរយៈពេលដែលបងប្អូនកំពុងរស់នៅ If you don't start to build it on បើ earth, បងប្អូនមិនសាងសង់នៅលើផែនដីនេះទេ when you get to heaven, ពេលដែលបងប្អូនទៅឋានសួគ៌ there will be nothing there. ចាអត់មានអីអត់មានទាំងអស់ You are only able to save your soul, ចាយើងគ្រាន់តែបានសង្គ្រោះតែព្រលឹងទេតែយើងអត់មានអីអ្វីទាំង but អស់ there is no rewards for you. យើងអត់មានរង្វាន់អត់មានអ្វីទាំងអស់ There is nothing. អត់មានអីសម្រាប់បងប្អូ Can ន you imagine បងប្អូនសម័យមើល all your eternal ទៅ life ជីវិតអស់កលរបស់យើងទាំងអស់ forever and ever and ever? អស់កលជានិច្ចអស់កលជានិច្ច Even though heaven is a beautiful សូ place, ម្បីទោះបីជាឋានសួគ៌ជាកន្លែងដ៏ស្រស់ស្អាត but you have nothing. តែយើងអត់មានអ្វីទាំងអស់ Can you imagine the beggars here on earth, បងប្អូន like សម្រាប់មើល Lazarus? អ្នកដែលសុំទានប្រៀបប្រដូចទៅនឹងឡាសា He had nothing on គាត់ earth. អត់មានអ្វីទាំងអស់នៅលើផែន Was ដី his life good? នៅពេលដែលចាជីវិតរបស់គាត់ល្អ No, អត់ទេ he's not happy. ចាគាត់អត់សប្បាយទេ Okay, but our eternal life don't have to be like ប៉ុ this. ន្តែជីវិតរបស់យើងមិនចាំបាច់អញ្ចឹងទេ We can build up our treasures. យើងអាចសន្សំទ្រព្យសម្បត្តិរបស់យើងបាន How do we do that? តែយើងធ្វើដោយរបៀបណា Jesus says, ព្រះយេស៊ូវមានប្រាប់បន្ទូលថា even if you give a cup of cold water បើអ្នកឲ្យទឹកគេសំបីតែមួយកែវទឹក to one of my disciples, ឲ្យទឹកសិស្សខ្ញុំមួយកែវ I will never ព្រះ forget អង្គមិនបំភ្លេចទេមួយកែ what វ you have done. ទឹកតែមួយកែវព្រះអង្គអត់ភ្លេចទេ I will not forget ព្រះអង្គនឹងមិនភ្លេចទេបើអ្នកធ្វើ the goodness ពីចិត្តកិច្ចការល្អ you have shown ដែលអ្នកបានបង្ហាញ to my ទៅ disciple, កាន់សិស្សសាវករបស់ខ្ញុំ and he will reward you. ហើយព្រះអង្គនឹងប្រទានរង្វាន់ដល់អ្នក You see, there is the sheep and the បងប្អូន goats. ឃើញទេគឺមានពពែហើយនឹងជៀម Okay, that's in Matthew 25. នឹងបងប្អូនរកឃើញនៅ I ក្នុង will probably share about it next មា week. ថាចំពុកទី25ខ្ញុំនឹងចែកចាយនៅក្នុងសប្តាហ៍ក្រោយ Okay, but there are rewards in heaven. ចឹងបងប្អូនត្រូវដឹងថានៅឋានសួគ៌គឺមានរង្វាន់ But you cannot wait until you get to heaven to But get to do these បង rewards. ប្អូនកុំចាំតទៅឋានសួគ៌ហើយទៅធ្វើទៅសន្សំ Your រង្វាន់ life ជី on វិតរបស់ earth, យើងកំពុងតែរស់នៅលើ your ផែនដី time on ពេល earth វេលារបស់យើងនៅលើ is the only គឺ time ជាពេលវេលាតែមួយ that you can build your treasures in ដែល heaven. យើងអាចសន្សំទ្រព្យសម្បត្តិរបស់យើង If heaven is real to បើសិន you, ជាឋានសួគ៌ពិតប្រាកដសម្រាប់យើង I want to encourage ខ្ញុំ you. ចង់លើកទឹកចិត្តបងប្អូន Give everything ថ្ you វាយអ្វី have. ៗឲ្យអ្វីៗដែលយើងមាន Give all that ឲ្យ you អ្វីៗ have ទាំងអស់ដែលយើងមាន to build your treasure in ដើម្បី heaven. សាងសង់ដល់សម្បត្តិសន្សំសម្បត្តិរបស់យើងនៅឋានសួគ៌ Because this is sure. ពីព្រោះនេះគឺច្បាស់ This is the word of នេះ God. គឺជាព្រះបន្ទូលរបស់ព្រះ Okay, let's look at Matthew 16. តើសូមបើកទៅក្នុងម៉ាថាយចំពុកទី16 Okay, in Matthew 16, នៅក្នុងម៉ាថាយចំពុកទី verse 16 21 to 26. ខទី26ដល់ 21 to 26. 21ដល់26 Okay, now Jesus was telling his disciples very plainly, ចាព្រះយេស៊ូវ very open, គឺនិយាយយ៉ាងសាមញ្ញទៅកាន់សិស្សរបស់ព្រះអង្គ that he will be going to Jerusalem ថាព្រះអង្គនឹងត្រូវ
ត្រូវទៅក្រុងយេរូសាឡឹម And then when he gets to Jerusalem, ពេលដែលព្រះអង្គទៅក្រុងយេរូសាឡឹម okay, the elders, the priests, the Yeah. teachers, អ្នកដឹកនាំសាសនាផ្សេងមានន័យថាបូជាចារ្យអីហ្នឹង the people, ចាមានន័យនិយាយរួមគឺមនុស្ស they will do very bad things to គឺ him មនុស្សនឹងធ្វើបាបព្រះអង្គ and they will kill him. ហើយមិនតែប៉ុណ្ណោះត្រូវសម្លាប់ព្រះអង្គទៀត Now, Jesus ឥឡូវព្រះយេស៊ូវគ្រីស្ទ is human, ព្រះអង្គគឺជាសាច់ឈាមរបស់យើង just like us. ដូចដែលយើងទាំងអស់គ្នា And Jesus is saying, I'm going to ហើយ die. ព្រះយេស៊ូវគ្រីស្ទថាព្រះអង្គនឹងត្រូវទៅសុគតហើយ Okay? Now, is Jesus here so that he can have a good life? តើព្រះយេស៊ូវគ្រីស្ទនៅលើផែនដីដើម្បីមានជីវិតល្អមែន No. អត់ទេ Jesus came ព្រះយេស៊ូវគ្រីស្ទយាងមក because he saw treasures in ពី heaven. ព្រោះព្រះអង្គឃើញសម្បត្តិនៅឯឋានសួគ៌ He saw his kingdom ព្រះអង្គឃើញពីនគររបស់ព្រះ that's អង្គ going to come. ដែលនឹងត្រូវយាងមក He didn't want a kingdom on earth. ព្រះអង្គអត់ចង់បានសម្បត្តិអីនគរអីនៅឋានសួគ៌នៅលើផែនដីទេ Even though he could have one. សូម្បីតែព្រះអង្គអាចមានមួយព្រះអង្គអាចមាន Okay? នៅលើផែនដីក៏ When បាន he has fed the នៅ multitudes, ពេលដែលព្រះអង្គបានប្រទានអាហារដល់មនុស្ស the people came to ហើយ him មនុស្សជាច្រើនបានមករក and ព្រះ they wanted ហើយពួកគេចង់ to បាន make him a king. ឲ្យព្រះអង្គធ្វើជាស្ដេច But he didn't want this ប៉ុន្តែព្រះអង្គអ kingdom ត់ចង់បាននគរនៅលើផែនដីនេះ because ទេ he knew ពីព្រោះព្រះអង្គដឹង his kingdom ថាព្រះរាជរបស់ព្រះអង្គ is not of this គឺមិន world. នៅលើផែនដីនេះទេ It's from above. គឺមកពីឋានសួគ៌វិញ It's higher. គឺខ្ពស់ជាង It's greater. អស្ចារ្យជាង So Jesus អញ្ចឹង came ព្រះយេស៊ូវគ្រីស្ទយាងមក to build a kingdom. ដើម្បីមកសាងសង់ព្រះរាជរបស់ព្រះអង្គ His kingdom. ព្រះរាជរបស់ព្រះ But it's his kingdom ប៉ុន្តែព្រះរាជនោះ in heaven. នៅឋានសួគ៌វិញ Hallelujah. ហាឡេលូយ៉ា So he was building his អញ្ចឹង treasure. ព្រះអង្គកំពុងតែសង់ទ្រព្យសម្បត្តិសន្សំទ្រព្ And យ how សម្បត្តិ much does it cost to build that treasure? តើព្រះអង្គត្រូវបង់ថ្លៃចំណាយអស់ប្រមាណដើម្បីសាងសង់ទ្រព្យសម្បត្តិនេះ Jesus said they will kill me. ព្រះអង្គថាត្រូវអស់ជីវិតត្រង់ And Jesus ពេល said នឹង it's សម្រាប់ព្រះ okay អង្គព្រះអង្គថាអី because his eyes ពីព្រោះភ្នែករបស់ទ្រង់ is on heaven. គឺនៅឯឋានសួគ៌នោះវិញ Even though it was ទោះ difficult, បីជាពិបាកសម្រាប់ព្រះអង្គ but he knows តែព្រះអង្គដឹង he is going ថាព្រះអង្គនឹងត្រូវទៅ to heaven. ឋានសួគ៌ He is going to get his ព្រះ kingdom. អង្គនឹងទៅយកព្រះរាជរបស់ព្រះអង្គ And so he was willing អញ្ចឹងព្រះអង្គក៏យល់ព្រម to suffer ដើម្បីរងទុក្ខលំបាក the accusation, ពីអ្វីដែលគេ the ចោទប្រកាន់ killing, ការសម្លាប់ the suffering, ការរងទុក្ខលំ the បាក pain. ការឈឺចាប់ He went through it ព្រះអង្គបានឆ្លងកាត់ហើយអស់ហើយ because he knows his ដោយសារ treasure. តែព្រះអង្គស្គាល់អំពីសម្បត្តិរបស់ព្រះ And so Peter took him aside and Peter អញ្ចឹង scolded ពេត្រុស him. ក៏នាំព្រះអង្គហើយក៏នាំព្រះអង្គដាច់ឡែកពីគេហើយ And he ក៏ says, ថាឲ្យព្រះអង្គ God, heaven forbid, Lord, this will never happen to you. Verse 22. ចាពេលលោកពេត្រុសនាំព្រះយេស៊ូវទៅដាច់ឡែកហើយក៏ទូលជំទាស់ថាព្រះអង្គម្ចាស់អើយសូមព្រះជាម្ចាស់មេត្តាអាណិតកុំឲ្យការនេះកើតមានដល់ព្រះអង្គឡើយ Okay, and Jesus replied to him, get away from me, Satan. ព្រះយេស៊ូវបែរមកមានព្រះបន្ទូលទៅលោកពេត្រុសថាណែមានសាតាំងអើយថយចេញឆយទៅក្រោយខ្ញុំ Because you are seeing things merely from a human point of view and not from តែ God. អ្នកកំពុងរារាំងផ្លូវខ្ញុំគំនិតអ្នកមិនមែនជាគំនិតរបស់ព្រះជាម្ចាស់ទេ You see ជា that? គំនិតរបស់លោកី That is us and God. ចានេះគឺជាយើងហើយនឹងព្រះ That is earth and heaven. នេះគឺជាឋានសួគ៌ហើយនឹងផែនដី Where is your heart? តើចិត្តរបស់យើងនៅឯ Is ណា it on earth តើចិត្តរបស់យើងនៅលើ or ផែន is ដី it in heaven? ឬក៏នៅឋានសួគ៌ Where is your តើ treasure? ទ្រព្យសម្បត្តិយើងនៅឯណា Is it on earth គឺនៅលើផែនដី or is it in ឬ heaven? ក៏នៅឯឋានសួគ៌ And so Jesus kind of scolded ចឹងព្រះយេស៊ូវគ្រីស្ទទ្រ Peter. ង់ស្ដីបន្ទោសឲ្យលោកពេត្រុសវិញ He said, you're mindful of the things of the ថា human, គំនិតអ្នកជាគំនិតរបស់មនុស្សលោកសុទ្ធសាធ but you're not mindful of តែ God. អ្នកអត់មានគំនិតរបស់ព្រះសោះ You're mindful of this life on ហើយគិ earth, តតែពីរឿងសត្វលោកមនុស្សលោកនៅលើផែ but នដី you're not mindful of your eternal តែ life មិន in ដែលគិត heaven. អំពីអត់គិតទេអត់គិតអំពីគំនិតនៃឋានសួគ៌ And so from verse 24, Jesus said to his disciples, if anyone to be my follower, you must give up your way, take up your cross and follow me. បន្ទាប់មកនៅខទី24បន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់ពួកសិស្សថាបើអ្នកណាចង់មកតាមខ្ញុំត្រូវលះបង់ខ្លួនឯងចោលត្រូវលីឈើឆ្កាងរបស់ខ្លួនហើយមកតាមខ្ញុំចុះ If you hold on to your life, you will lose it.
បាត់អ្នកណាចង់បានរស់ជីវិតអ្នកនោះនឹងបាត់បង់ជីវិត But if you lose your life for my sake, you will save it. ប៉ុន្តែអ្នកណាបាត់បង់ជីវិតព្រោះតែខ្ញុំអ្នកនោះនឹងបានជីវិតវិញ Are you willing to lose your life for Jesus? តើបងប្អូនចង់បាត់ជីវិតសម្រាប់ព្រះយេស៊ូវទេ Okay, because Jesus is your only lifeline to ពី heaven. ព្រោះព្រះយេស៊ូវគ្រីស្ទគឺជាជីវិតតែមួយដែលអាចនាំយើងទៅឯឋានសួគ៌បាន How important is Jesus to you? តើព្រះយេស៊ូវគ្រីស្ទមានសារៈសំខាន់សម្រាប់បងប្អូនប៉ុន្មាន If all you want is just a good life, បើសិនជាអ្វីៗដែលយើងចង់បានគ្រាន់តែជីវិត you ល្អ won't be willing to give up យើង anything. មិនអាចលះបង់អ្វីៗទាំងអស់សម្រាប់ You ព្រះ won't. ទេយើងនឹងអត់ធ្វើ Okay, បានទេ but if you ប៉ុ understand ន្តែបើបងប្អូនមានការយល់ដឹង that Jesus is your only lifeline to ថា heaven, ព្រះយេស៊ូវគ្រីស្ទគឺជាតែខ្សែមួយមានន័យថា then តែមនុស្សមួយប៉ុណ្ណោះដែលអាចនាំយើងទៅឋានសួគ៌ even if you don't like it, ថាទោះបីជាយើងមិនចូលចិត្ត you will still go through it. យើងនៅតែឆ្លងកាត់ Just like Jesus. ដូចដែលព្រះយេស៊ូវដែរ He didn't like the idea of dying on the ព្រះ cross, អង្គអត់ចុះចិត្តគំនិតដែលថាត្រូវបញ្ជូនព្រះអង្គទៅឆ្កាង but ផង he do it តែព្រះអង្គធ្វើ because he knows ពីព្រោះព្រះអង្គដឹង that is a great treasure. ថាគឺនឹងមាន In ទ្រ heaven. ព្យសម្បត្តិសម្រាប់ព្រះអង្គនៅឋានសួគ៌ And so Jesus make us this អ promise ញ្ចឹងព្រះ too. យេស៊ូវគ្រីស្ទទ្រង់ក៏សន្យាឲ្យយើងមានព្រះបន្ទូលសន្ If យា you lose your life បើអ្នកបាត់ជីវិត for Jesus' សម្រាប់ sake, ខ្ញុំ for Jesus' sake, you សម្ will រាប់ខ្ញុំ save ផ្ទាល់ it. ព្រះយេស៊ូវផ្ទាល់អ្នក Okay. បានជីវិតមកវិញ And then in verse 26, យើងមើលខទី26 this verse speaks to me a lot. ចាខនេះគឺនិយាយមកកាន់ខ្ញុំខ្លាំងមែនតើ Okay, especially when I suffer, ចាជាពិសេសនៅពេលដែលខ្ញុំរង when I have to do things that I don't like to do. ចានៅពេលដែលខ្ញុំឆ្លងកាត់នៅកិច្ចការមួយដែលខ្ញុំមិនចូលចិត្តធ្វើ Verse 26 says, what do you benefit if you gain the whole world but lose your own soul? Is anything worth more than your soul? ចាប៉ុន្តែមនុស្សម្នាក់បានពិភពលោកទាំងមូលមិនមែនប៉ុន្តែទេបើមនុស្សម្នាក់បានពិភពលោកទាំងមូលមកធ្វើជាសម្បត្តិរបស់ខ្លួនតែបាត់បង់ជីវិតនោះនឹងមានប្រយោជន៍អ្វីតើមនុស្សអាចយកអ្វីមកប្ដូរនឹងជីវិតរបស់ខ្លួនបាន So here's the question. នេះគឺជាសំណួរ How much is your eternal life worth to you? តើតម្លៃនៃសេចក្តីសង្គ្រោះរបស់បងប្អូនមានតម្លៃប៉ុន្មាន How much is your salvation worth to you? ចាតើសេចក្តីសង្គ្រោះមានតម្លៃប៉ុន្មានសម្រាប់បងប្អូន Your salvation, is it only for you to have a good life here? ចាតម្លៃរបស់បងប្អូនគ្រាន់តែជីវិតនៃសេចក្តីសង្គ្រោះគ្រាន់ជីវិតល្អនៅលើផែនដីតែប៉ុណ្្នឹងទេ Or is your salvation so real that you can see heaven and you know I want treasures in heaven? ឬក៏តម្លៃនោះគឺថាអូច្បាស់ពិតប្រកបអ្វីដែលខ្ញុំចង់បានចង់ឃើញនោះគឺឋានសួគ៌ And if I want my treasures in heaven, ហើយបើខ្ញុំចង់បានទ្រព្យសម្បត្តិនៅលើឋានសួគ៌ then I don't mind to suffer a little ខ្ញុំ bit អត់ on ខ្វល់ earth. ទេទោះបីខ្ញុំជួបបញ្ហានៅលើផែនដីបន្តិច Because my life on earth is very ពី short. ព្រោះជីវិតរបស់ខ្ញុំនៅលើផែនដីវាខ្លី Even if I live until 80 and 100 years ទោះ old, បីជាខ្ញុំរស់បានតែ80ឬក៏100ឆ្នាំ it is so little គឺបន្តិចទេ compared to the eternal life that I will ប្រៀប enjoy. ធៀបទៅនឹងជីវិតអស់កលដែលខ្ញុំនឹងអរសប្បាយនៅឋានសួគ៌ Hallelujah. Hallelujah Amen. Okay. So I pray that you will have អញ្ចឹង wisdom. ខ្ញុំនឹងអធិដ្ឋានសូមឲ្យបងប្អូនទាំងអស់គ្នាមានប្រាជ្ញា I pray that you understand ខ្ញុំអធិដ្ឋានសូមឲ្យយើងទាំងអស់គ្នាមានការ what យ you ល់ដឹង see on earth វាអ្វីដែលយើងឃើញនៅ is លើផែនដី temporary. វាគ្រាន់តែជាបន្តអាសន្ន It will not last. វាអត់នៅយូរអង្វែងទេ Don't waste your time កុំបាត់កុំចាយពេលវេលាអត់ to ប្រយោជន៍ build up all these ចាយ treasures ពេលវេ on លា earth សង់តែអ្វីដែលលើផែនដីនោះ that when you die, ថានៅពេលដែលយើងស្លាប់ទៅ you will have nothing in យើង heaven. នឹងអត់មានអ្វីនៅលើឋានសួគ៌សោះ But be wise. ប៉ុន្តែសូមមានប្រាជ្ញា Use your time on សូមប្រើ earth ពេលវេលានៅលើផែនដី to work. ក្នុងការសន្សំ Even if you ក្នុងការធ្វើការ suffer, ទោះបីជាយើងជួបរងទុក្ខលំបាក okay, that suffering will give you your rewards in ចា heaven. ការរងទុក្ខលំបាកនោះនឹងចង់និយាយថាជារង្វាន់ដល់យើងនៅឋានសួគ៌ Keep your eyes in heaven. សូមរក្សាភ្នែករបស់យើងសម្លឹងមើលទៅឋានសួគ៌ Live your life on earth for រស់ heaven. នៅជីវិតរបស់យើងនៅលើផែនដីដូចជាយើងកំពុងរស់នៅសម្រាប់ឋានសួគ៌ដែរ Be sure សូមឲ្យច្បាស់ that you will surely ថាអ្នក go នឹង to heaven ពិតជានឹងទៅឋានសួគ៌ and you will go there andយើងនឹងទៅទីនោះ enjoy your rewards. ចាយើងនឹងអរសប្បាយជាមួយនឹងរង្វាន់របស់យើង Okay, you don't go there with nothing. ចាកុំទៅទីនោះដោយអត់មានគេហៅថាទៅដៃទៅទេ Go there ទៅ with ទីនោះ great rewards. ជាមួយនឹងរង្វាន់ដ៏អស្ចារ្យដ៏ធំ Suffer a little bit ចារងទុក្ខលំបាកតិចតួច in ទៅ this life កុំពេលទុក្ខលំបាក
ចមកយើងពិបាកនៅក្នុងជីវិតនេះ but ណា forever តែបើយើងរងទុក្ខលំបាកហើ you យ can enjoy ប៉ុន្តែតិចតួចតែយើងនឹងអស់សប្បាយ your rewards in នៅ heaven. លើផែនដីដ៏អស់កល Amen. Hallelujah. Okay, God love you. ព្រះអង្គស្រឡាញ់បងប្អូនទាំងអស់ God គ្នា bless you. សូមថ្ងៃ Bye ច័ន្ទសប្តា bye. ហ៍ក្រោយ